ដើម្បីដូរ password នៅពេលដែលយើងភ្លេច password Facebook account យើងដំបូងយើងចូលទៅកាន់ Facebook សិនមកបន្ទាប់មកយើងយក account ដែលយើងភ្លេច password ហ្នឹងយើងចុចទៅលើ account ហ្នឹងមកវានឹងឲ្យយើងវាយ password ទេតែយើងអត់ចាំ password ទេអញ្ចឹងយើងត្រូវចុច forgot password នៅខាងក្រោមនោះហើយមកវានឹងឲ្យយើង find account យើងរក account យើងជាលេខទូរស័ព្ទក៏បាន email ក៏បានដែរសម្រាប់ account ខ្ញុំប្រើ email អញ្ចឹងយើងវាយ email វាចូលមកបន្ទាប់ពីយើងវាយ email ហើយយើងចុច continue តមកវានឹងឲ្យជម្រើសយើងពីរគឺជម្រើសទី1យើងអាចបញ្ចូលលេខកូដដោយខ្លួនឯងតែយើងអត់ជ្រើសជម្រើសហ្នឹងទេដោយសារយើងភ្លេចលេខកូដហើយអញ្ចឹងយើងយកជម្រើសទី1ដែលវានឹងផ្ញើលេខកូដទៅកាន់ email របស់យើងតមកយើងទៅយកលេខកូដដើម្បីមកបំពេញកន្លែងហ្នឹងមកដែលវាផ្ញើទៅ email របស់យើងហ្នឹងបន្ទាប់មកវានឹងលោតទៅកាន់ផ្ទាំងមួយទៀតដែលវាឲ្យយើងបង្កើតទៅលើ password ថ្មីហើយបន្ទាប់ពីយើងបង្កើតដាក់ password ចូលថ្មីហើយវានឹងចូលទៅកាន់ account យើងអូតូតែម្ដង